ប្រទេសនីមួយៗតែងតែមានច្បាប់នៅក្នុងការគ្រប់គ្រងប្រទេសរបស់គេរៀងៗខ្លួនដូចគ្នាដែរសហរដ្ឋអាមេរិកក៏មានច្បាប់នៅក្នុងការគ្រប់គ្រងប្រទេសរបស់គេផងដែរសម្រាប់ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកធ្វើការស្វែងយល់អំពីច្បាប់ចម្លែកនៅក្នុងសហរដ្ឋអាមេរិក Arizona វាគឺជារឿងខុសច្បាប់ដែលអនុញ្ញាតឲ្យលាដេកនៅក្នុងអាងទឹក Kentucky មនុស្សស្រីមិនអាចរៀបការលើសពី3ដង Maine ការចតនៅមុខ Dunkin' Donutគឺជារឿងខុសច្បាប់ Missouri ការបោកចំបាប់ជាមួយខ្លាឃ្មុំត្រូវបានហាមឃាត់ Tennessee វាគឺជារឿងខុសច្បាប់ប្រសិនបើអ្នកចាយរំលែកលេខសម្ងាត់ Netflix របស់អ្នក Indiana ការចាប់ត្រីដោយដៃទទេគឺជារឿងខុសច្បាប់ South Dakota អ្នកមិនអាចដេកនៅក្នុងរោងចក្រផលិត Cheese បានទេ Rhode Island ការប្រណាំងសេះនៅលើផ្លូវ Highway គឺជារឿងខុសច្បាប់Georgia ការហូបមាន់បំពងគឺជារឿងខុសច្បាប់លើកលែងតែអ្នកហូបដោយដៃទទេ North Carolina ការច្រៀងខុសតង់គឺជារឿងខុសច្បាប់បន្ទាប់ពីបានស្វែងយល់អំពីច្បាប់ផ្លែកផ្លែកនៅក្នុងសហរដ្ឋអាមេរិកហើយតើមិត្តភក្តិទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាដែរហើយកុំភ្លេចចុច Subscribe ដើម្បីទទួលបាននូវវីដេអូដែលមានសារៈប្រយោជន៍សម្រាប់អ្នក